បាទអឺសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះជួបគ្នាជាមួយនឹងខ្ញុំបាទបាទជាមួយនឹងឈុត8គ្រាប់បាទ8គ្រាប់របស់វៀតណាមពុកម៉ែបងប្អូនបាទហើយសបករបស់វាគឺបែបនេះបាទសបករបស់វាគឺខ្ញុំចេញខ្ញុំទិញផលិតផលសម្រាប់ដែរពុកម៉ែបងប្អូនបាទដោយសារធ្វើខ្លួនឯងវាធ្វើស្អាតយើងក៏សម្រេចចិត្តថាសុកចិត្តយកចំណេញតិចបាទតែឲ្យតែបានបោះស្អាតជូនពុកម៉ែបងប្អូនបាទហើយសបកអាគេធ្វើចេះហើយនឹងអាគ្រឿងគឺនៅហាងខុសគ្នាទៀតពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំត្រូវចំណាយល្បាក់ប្រហែលជា20000ជាងបាទគ្រាន់តែទិញសបកនេះខ្ញុំឲ្យពុកម៉ែបងប្អូនបាទហើយបើខ្ញុំទិញនៅក្នុងហាងជាមួយគ្នាក៏មានដែរគ្រាន់ថាអត់ទាន់ខៃអត់ទាន់ខូងអញ្ចឹងខ្ញុំយកធ្វើខ្លួនឯងវាវាមានកម្រិតຂະຫນាតដៃមានកម្រិតអញ្ចឹងក៏សម្រេចចិត្តថាយកស្អាតជូនពុកម៉ែបងប្អូនបាទឥឡូវគឺស្អាតមែនតើពុកម៉ែបងប្អូនបាទរោងចក្រទីខៃបាទហើយខ្ញុំធ្វើខ្លួនឯងក៏បានដែរពុកម៉ែបងប្អូនបាទចំណេញលុយ20000ជាងដែរតែវាអត់ស្អាតចូលសម្រេចចិត្តថាទិញស្បកធ្វើឲ្យមកពីវៀតណាមហាងទិញគ្នាមកបាទទៅថ្លៃដឹកថ្លៃអីគឺចូលចិត្ត30000នោះបាទចំណាយលុយអញ្ចឹងអរគុណបាទអីវ៉ាន់នេះគឺទៅខាងព្រែកភ្នៅព្រែកភ្នៅបងនៅភ្នំពេញបាទគាត់កំងឲ្យមិត្តភក្តិគាត់ក៏មិនដឹងឬគាត់កំងយកទៅលក់តក៏មិនដឹងទេបាទគាត់ដឹងទេបាទតែគាត់អឺកំងឲ្យគេបាទដោយសារគាត់ទិញពីខ្ញុំមួយឈុតហើយហើយអរគុណបងប្រុសមែនទែនបាទដែលបានជឿទុកចិត្តបាទសម្រាប់ពុកម៉ែបងប្អូនបាទចាំកំងអីវ៉ាន់មិនថាវៀតណាមឬក៏ពីប្រទេសចិនបាទតម្រូវពុកម៉ែបងប្អូនទម្លាក់លុយមកមុនចឹងពុកម៉ែបងប្អូនបាទតែកុំបារម្ភពុកម៉ែបងប្អូនបាទរកជាមួយខ្ញុំគឺស្មោះត្រង់ណាស់បាទឲ្យតែបានលុយអីវ៉ាន់ពុកម៉ែបងប្អូនគឺដឹងតែបានហើយដឹងតែបានហើយជូនលឿនជូនយឺតបាទតែបើយឺតក៏យូរដែរយឺតមួយថ្ងៃអីពីរថ្ងៃអីពុកម៉ែបងប្អូនបាទហើយអីវ៉ាន់ឲ្យទៅដល់ដៃខ្ញុំគឺខ្ញុំអស្រេឲ្យលឿនលឿនបាទដូចនេះចឹងអឺទៅតែទៅយកមកមិញបាទទៅយកមកមិញហើយរៀបចំហើយក៏ទៅវិញឡើយបងប្អូនទៅដាក់វិញឡើយបាទឥឡូវយើងតេស្តភ្លើងទាំងអស់គ្នាបងប្អូនបាទតេស្តភ្លើងជាមួយនឹងពូ500វ៉ាត់បាទเป็น3គ្រាប់បាទភ្លើងវាបងប្អូនបាទនោះជាក់បាទជាមួយនឹងក្តៅបាទហើយអរគុណពុកម៉ែបងប្អូនបាទដែលតែងតែជួយគ្រប់គ្រងបាទហើយសម្រាប់បងប្រុសបាទដែលកំងសមុទ្រ 1600G បាទដឹកចេញផុតពីប្រទេសចិនហើយបាទប្រហែលជារឿងយឺតតិចដោយសារឃើញជើងនោះដូចជារឿងយឺតបាទមិនងាយអាប់ដេតឲ្យសោះបាទមិនដឹងយ៉ាងម៉េចទេបាទជាប់ក្រោយមិនដឹងទេអឺប៉ុន្តែខ្ញុំអាប់ដេតព័ត៌មាននៅជាក្រោយបងប្អូនបាទអរគុណដល់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់កំងម៉ូទ័រឬក៏រីម៉ូទ័រអាចទាក់ទងខ្ញុំបាទតាមរយៈលេខទូរស័ព្ទ09កត់26 71 08 096 81កត់681បាទអរគុណសម្រាប់ការគាំទ្ររបស់អ្នកបាទក្នុងឱកាសជួយឆ្នាំនេះសំណាងល្អទាំងអស់គ្នាពុកម៉ែបងប្អូនបាទបាយបាយ។